រឿងនេះមានបងប្អូនដឹងរឿងនឹងថែមទៀតទេព័ត៌មានខ្ញុំអត់ដឹងទេហើយបច្ចុប្បន្ននៅប្រទេសកម្ពុជាក៏យុបហើយខ្ញុំជឿថាការរុករកអូថំភិរិច្ចៈហ្នឹងมันអាចធ្វើទៅបានទេហើយដោយសារសមត្ថកិច្ចខ្មែរយើងលោកมันធ្លាប់លោកมันធ្លាប់ខាងកិច្ចការរុករកសង្គ្រោះយន្តហោះធ្លាក់អីអស់ហ្នឹងទេលោកពឹងទៅលើភ្នែកហើយខ្ញុំជឿថាឧបករណ៍នៅប្រទេសយើងក៏มันមានឧបករណ៍អីហើយយន្តហោះហ្នឹងក៏มันមានឧបករណ៍អីច្រើនបន្ទាប់មកទៀត air traffic controller អីក៏មិនដឹងថាកងទ័ពខ្មែរហ្នឹងមានអីខ្លះក៏អត់មានហើយរឿងផ្ដាល់តម្លៃដល់ជីវិតមនុស្សហ្នឹងក៏មិនសូវមានគីឡូធ្ងន់ទេអញ្ចឹងការបាត់អូថំភិរិច្ចៈហ្នឹងមានទេមានបងប្អូនដឹងរឿងបាត់អូថំភិរិច្ចៈបាត់កតុមរុយហ្នឹងមានដឹងអីទៀតទេឬមករឿងហ្នឹងរឿងមិនពិតណារឿងដែលគេផ្សាយហ្នឹងមិនពិតពីព្រោះមើលទៅក្នុងប្រព័ន្ធព័ត៌មានខ្លះក៏ដូចជាมันឃើញនិយាយណាមើលទៅប្រព័ន្ធព័ត៌មានខ្លះมันឃើញនិយាយមានប្រព័ន្ធព័ត៌មានខ្លះវាអត់ឃើញនិយាយតែរឿងហ្នឹងពិតឬមិនពិតរឿងហ្នឹងពិតទេអូខេរឿងនេះអាចពិតណារឿងនេះអាចពិតកំពុងតែតាមរករកហើយនៅក្នុងម៉ោងពេលនេះនៅប្រទេសកម្ពុជាវាយប់ហើយម៉ោង9ម៉ោង10ហើយដូច្នេះហើយការរករកហ្នឹងអត់ទេតល់ស្អែកទៀតណានេះយើងកាប់ព្រៃឈើអស់ច្រើនផងហើយស្រុកយើងទោះបីនៅមានព្រៃឈើក៏វាមិនក្រាស់ប្រមាណទេនឹងយើងរកអត់បានទេមានព័ត៌មានតាក់ទងអំពីអ្នកជីកខ្លះដែរតែមិនទាន់ច្បាស់ណាគេថាមានមន្ត្រីបនស័កខ្ពស់ម្នាក់ជីកក្នុងចំណោមអ្នកដំណើរហើយនឹងមានថៅកែសន្តាគារម្នាក់នៅក្នុងនឹងប្រសិនបើអ្នកជីកនឹងវាជាអ្នកចំនួនហើយជីកនៅក្នុងយន្តហោះរបស់កងទ័ពតើគេទៅធ្វើស្អីយើងក៏អត់ទាន់ដឹងបន្ទាប់មកទៀតតើយន្តហោះនឹងធ្វើដំណើរយន្តហោះជាយន្តហោះកងទ័ពប៉ុន្តែគេធ្វើដំណើរឯកជនឬយ៉ាងណាណាតើម្ដុំដែលយន្តហោះនឹងហោះហើរនឹងនៅម្ដុំវាលវែងភ្នំ1500នឹងឬទេព័ត៌មានខ្លះគេថានៅក្បែរភ្នំជួរភ្នំខ្មោចយើងនឹងដឹងតទៅទៀតហើយបន្តមកទៀតតើយន្តហោះនឹងជាប្រភេទយន្តហោះស្អីជាយន្តហោះផលិតដោយបារាំងឬក៏យន្តហោះនឹងផលិតដោយចិនណាបើជាយន្តហោះចិនបើវាមានការធ្លាក់យន្តហោះប្រភេទហ្នឹងគឺយ៉ាងហោចណាស់ក៏យន្តហោះចិន2គ្រឿងណាបានធ្លាក់នៅកម្ពុជាដែរណាត្រង់ហ្នឹងហើយបន្តមកទៀតគឺរឿងការធ្វើដំណើរតើវាជាបេសកកម្មកងទ័ពវាជាដំណើររបស់មេទ័ព
ក្នុងការបំពេញបេសកកម្មឬក៏ការប្រើប្រាស់យានយន្តកងទ័ពក្នុងផ្លូវឯកជនរឿងនេះមិនងាយដឹងទេប៉ុន្តែខ្ញុំលើកយកមកតែចែកណារឿងនេះមិនងាយដឹងទេមិនងាយដឹងទេតែខ្ញុំលើកយកមកពំភ្លឺបងប្អូនណាពំភ្លឺបងប្អូនឲ្យហើយថាជួនកាលណាពួកមន្ត្រីជាមួយអ្នករ៉ូស៊ីគេជិះយន្តហោះហ្នឹងទៅមើលដីអឺវឹកវើនអត់មានថៅកែជិះជាមួយទេបើមានថៅកែជិះជាមួយអត់មានវឹកវើនទេគឺទៅរកស៊ីណាណាក្មួយណាណាគឺគេអាចនិយាយអីក៏បានដែរសវណ្ណរាប៉ុន្តែបើវាមានស៊ីវិលជិះនៅក្នុងហ្នឹងវាអត់មាន training ទេអូខេណាអាខាយសូរិយគ្មានភ្នំឯណាច្រើននេះស្រុកខ្មែរអត់មាននេះកាប់ឈើឡើងតងល់តងល់ចង់អស់ហើយវាអត់មានព្រៃអីនឹងប្របាក់ពេកទេហើយណាមួយទៅការរុករកហ្នឹងបើសិនតែជាប្រតិបត្តិការកងទ័ពណាក៏ឧទ្ធម្ភិកចៈដតីហ្នឹងទៅជួយរកដែរខ្ញុំមិនដឹងថាគេបញ្ជូនយន្តហោះទៅជួយរកឬទេហើយបើគេចង់រកហ្នឹងក៏គេសុំអន្តរាគមពីឧទ្ធម្ភិកចៈស៊ីវិលដែរនៅកម្ពុជាយ៉ាងហោចណាស់ក៏គេអាចរកឧទ្ធម្ភិកចៈបាន10គ្រឿងទៅជួយរកគ្នាដែរនេះបើគេឲ្យតម្លៃជីវិតប៉ុន្តែគីឡូនៅស្រុកខ្មែរយើងគីឡូស្រាលណាគីឡូស្រុកខ្មែរយើងគីឡូស្រាលអាហ្នឹងចំណុចមួយចំណុចមួយទៀតបើវា training វាអត់មានថៅកែណាអត់មានថៅកែនៅជាមួយបើមានថៅកែនៅជាមួយវាមានតែ2យ៉ាងទេមួយយ៉ាងគឺរឿងដីនៅម្ដុំភ្នំ1500អាផ្លូវទងអាំងវាលវែងខេត្តពោធិ៍សាត់ហ្នឹងពីព្រោះកំពង់តែឬសូលហៈលហៀងណាអផៃវណ្ណៈស្ងាត់មាត់បន្តិចហើយពីព្រោះអីពីព្រោះសាធារណជនដឹងថាវានឹងកំពុងតែដោះស្រាយកាច់ក្នុងរឿងហ្នឹងណាសត្វតែពួកគក់ជេរទេនៅក្នុងហ្នឹងអញ្ចឹងឧទ្ធម្ភិកចៈហ្នឹងណាបើវាមានស៊ីវិលហើយតកែជីមិនមែនបេសកកម្មទេគឺបេសកួយណាបើមិនទៅរកអាដួយដួយហ្នឹងទេទៅរកដៃធ្លីតើមើលដៃធ្លីស្អីស្អីវាសັດតែរឿងហ្នឹងណាហើយបើវាទៅកន្លែងណាចិត្តកាស៊ីណូអីប៉ុន្តែនៅម្ដុំហ្នឹងវាអត់មានកាស៊ីណូទេសុំបញ្ជាក់ណាយានយន្តរាជការត្រូវប្រើប្រាស់សម្រាប់ឯកជនដោយសារតែអំពើពួយអាលុកដូច្នេះហើយរឿងធ្លាក់ឧទ្ធម្ភិកចៈហ្នឹងចង់គេថាម៉េចក៏ដោយទុកឲ្យរាជការលោកនយាយហើយចាំយើងយកមកគិតតែយើងយកមកគិតណាយើងនឹងដឹងខ្ញុំចាំទទួលព័ត៌មានបន្ថែមដើម្បីខ្ញុំគិតមើលថាតើយន្តហោះហ្នឹងវាទៅធ្វើស្អីខ្ញុំគ្រាន់តែធំក្លិនថាវាមិនមែនបេសកកម្មទេវាមិនមែនសម្មយុទ្ធទេវាមិនមែនការហាត់វឹកវើទេពីព្រោះបើគេហាត់បើកយន្តហោះទៅមានគូអូខេហើយបើគេបើកគេហាត់បើកយន្តហោះវាវិជ្ជាតកតងវាស្អីស្អីតើមនុស្សនៅលើយន្តហោះហ្នឹងចំនួនប្រមាណអ្នកណាចំណែកបេសកកម្មរុករកអាហ្នឹងយើងដឹងហើយគេឲ្យតម្លៃជីវិតហ្នឹងវាគីឡូថោក
ណាណាក្លោថោកដូច្នេះហើយស្អីស្អីវាមិនមែនស្រស្រាក់ស្រស្រាំទេវាអត់មានទេខ្ញុំនិយាយតាមត្រង់ណាខ្ញុំស្រឡាញ់សម្ដេចហ៊ុនសែនណាស្រឡាញ់ហ៊ុនម៉ាណែតណាខ្ញុំមិនដែលចង់ឲ្យជិះកប៉ាល់ទេខ្ញុំចង់ឲ្យជិះអេលិកូប្ទ័រទេណាខ្ញុំមិនចង់ឲ្យជិះអេលិកូប្ទ័រទេអេលិកូប្ទ័រចិននេះគឺផុយស្រួយឥឡូវចាំទៅមើលម្ដាយឃើញស៊ីចិនពីនឬអាដាមសណៃចិនណាជិះហេលីកอปเตอร์នោះហេលីកอปเตอร์របស់ចិនណាអាសេរី Z ដែលចម្លងបច្ចេកវិទ្យាពីបារាំងមកណាណាណាហើយនឹងហេលីកอปเตอร์ដតៃទៀតសេថៃចិនណាណាសេថៃចិនសេថៃចិនមេតបចិនកម្មាភិបាលជាន់ខ្ពស់របស់ចិនបកចិនមិនងាយអាណាមួយហ៊ានជិះអេលីកូប្ទ័ររបស់ចិនហើយអេលីកូប្ទ័ររបស់ចិនធ្លាក់មិនឈប់តែវាអត់រាយការណ៍អាអសរ Z ហ្នឹងណាអា Z series ហ្នឹងណាខាងខ្ញុំខ្ញុំអាន Z អ្នកខ្លះគេអាន Z គឺធ្លាក់ធ្លាក់ច្បាស់ណាអានទំហោះឡើងនឹងបកាច់ធ្លាក់ចុះមកក៏មានអីក៏មានដែរណាហើយនៅពេលដែលគេយកអាយន្តហោះបារាំងនឹងទៅ modify ទៅកែឲ្យទៅជាយន្តហោះចម្បាំងដែលគេលួចបច្ចេកទេស Apache ណាអាយន្តហោះប្រយុទ្ធឧធម្មវិរៈប្រយុទ្ធរបស់អាមេរិកាំង Apache ណាគេយក Apache នឹងយកទៅគេសមាហរណកម្មជាមួយនឹងអា Z model នឹងដើម្បីបង្កើតឲ្យទៅជាmilitary attack helicopter ហើយគេផ្សាយរូបអីអីហ្នឹងអាហ្នឹងធ្លាក់តញយ it's not reliable China helicopter is having a very very bad name they copy from French helicopter technology but they could not make it well and safe they could not make it ណាណាណាអូរឿងធារកាសនោះគ្មានស្អីធំដុំទេខែនេះនេះខែ7នេះនេះខែប្រសានស្រុកខ្មែរដែរមានភ្យុះអីណាគាត់តែភ្លៀងហើយតែទួយនឹងដើមឈើកាប់ចំអស់ហើយមកជួភ្នំកវ៉ាញភ្នំខ្មោចអីហ្នឹងមានសល់អីមិនណាមេឡៃអីតលាយលវឹងខៀវអីមិនទេសូរីអញខ្ញុំដែរទៅអីមើលតាមផ្កាយរណបទោះបីវាខុសគ្នា6ខែឬក៏មួយឆ្នាំក៏យើងអាចប៉ាន់ដឹងដែរកាប់អស់ហើយអូឈៀនជាតិតងល់កដាលតពេកអស់ហើយណាតពេកដូចក្បាលខ្ញុំអញ្ចឹងកាប់ឡើងស្ដើងណាហើយមិនដែលចាប់អាណាបានទេចាប់បានតែអ្នកដឹកអស់ឬក៏អ្នកដឹកឈើមកដើមតាមម៉ូតូអីហ្នឹងចាប់បានណាយើងស្គាល់កម្មជាច្បាស់ហើយណាហើយអ្នកណាថាឲ្យលោកខាយសុរាចតកតងទៅអ្នកមានបុណ្យបារមីរកមើលទៅអូខេអានោះមានតែផ្លូវនឹងឯងណាអឺសឺកឹមសិង្ហាមើលទៅឃើញហ្នឹងគេអាប់ដេតទៅមើលទៅឃើញគ្មានអីសល់ទេមានអីសល់សោះណាសុំបីតែឧឈានជាតិទៅពេកកណ្ដាលទំពេកកណ្ដាលថ្ងៃមុនគេទៅធ្វើដ
ដាំដាំឈើឥឡូវនេះក្រសួងខាងអីក្រសួងខាងបរិស្ថានអីគេនិយាយថាគេដាំដាំឈើលើលើផែនការទៀតគេទទួលជោគជ័យក្នុងការដាំដាំឈើអីណាអូខេលោកពូដែលមកលេងវត្តនៅ Philadelphia ដែរទេលោកពូធ្លាប់ទៅវត្តនៅ Philadelphia ហ្នឹងធ្លាប់ទៅម្ដងនៅក្រុង Philadelphia ហើយធ្លាប់ទៅវត្តនៅ New Jersey វត្តនៅ South New Jersey ហ្នឹងទៅម្ដងប៉ុន្តែវត្តហ្នឹងអត់ទាន់សាងសង់អីគេសាងតែលបងហើយមានផ្ទះមួយខ្នងនៅហ្នឹងសម្រាប់លោកស្នាក់នៅហើយក្រៅពីហ្នឹងគេកំពុងឈូសឆាយហើយណាហើយមានរោងជាងមួយគេធ្វើអបោសត្វអីតិចតួចប៉ុណ្ណឹងដែលវត្តដែលគេធ្វើជុំជុំណាហើយនៅ Jersey ហើយវត្តវត្តតែខ្មែរយើងអាចតម្កល់សពបាននៅ Philadelphia ហ្នឹងនឹងខ្ញុំទៅម្ដងមានព្រះអង្គឆ្លាក់ពីកែវណាតែឲ្យចាំទៅវត្តហ្នឹងឈ្មោះវត្តអីខ្ញុំមិនចាំទេអូខេអត់ចាំទេបាទតែប៉ុណ្្នឹងឯងក្មួយចុងក្រោយខ្ញុំទៅវត្តហ្នឹងដូចជា2018មួយ2018 Philadelphia ខ្ញុំពី2007ពី2007មកដល់2012 13ខ្ញុំឡើងចុះម្ដងមកកាលដែរគេក្រោយមកខ្ញុំក៏មិនបានឡើងចុះទេណាអញ្ចឹងរឿងកតុមរុយហ្នឹងបងប្អូនដឹងជួយប្រាប់ខ្ញុំណាកតុមរុយធ្លាក់ណារឿង helicopter missing ហ្នឹងណាអឺសកៃអឺមែនធ្លាក់នៅពោធិ៍សាត់ទេធ្លាក់អូធ្លាក់នៅវាលវែងព្រំដែនកោះកុងរកឃើញហើយនៅរកឃើញហើយនៅនៅទេអរគុណអរគុណបាទអញ្ចឹងរឿងកតុមរុយនេះណាអឺខ្ញុំមិនចង់ឲ្យសម្ដេចនាយករដ្ឋមន្ត្រីទាំងពីរនឹងជិះទេហើយពេលខ្ញុំឃើញព្រះមហាក្សត្រលោកជិះខ្ញុំបរហោងពោះណាពីព្រោះអាអេលីកូបទ័រដែលដឹកព្រះមហាក្សត្រហ្នឹងក៏មើលទៅដូចជាមិនសូវល្អប៉ុន្មានទេភ្នែកខ្ញុំឃើញចាស់ទេខ្ញុំមិនចង់ឲ្យលោកបរិយាកំណើតាមអេលីកូបទ័រទេនិយាយឃើញទៅណារឿងអេលីកូបទ័រនេះណាវាអត់រើសថាអ្នកនឹងអ្នកធំអ្នកតូចអ្នកមានវាអត់រើសថាអ្នកនឹងស្ដេចមន្ត្រីទេងាយធ្លាក់ណាងាយធ្លាក់ជាទីបំផុតណាអូថំភេកចៈរបស់ប្រធានអ្នកធិបតី Marine One ណាគឺអូយប្របាក់ថែទាំណាដៃ take care of maintenance make sure they check itគឺម្ដាយលខាននេះបើនិយាយទៅថាវិការដែលចំណាយលើការថែទាំអូថំភេកចៈថ្លៃណាស់តែដោយសារតែខាងកងទ័ពម៉ារីននឹងគេចង់រួមចំណាយក្នុងការដឹកជញ្ជូនប្រធានរដ្ឋដីក៏គេត្រូវយកអូថំភេកចៈនឹងមកប្រើហើយអូថំភេកចៈនឹងតម្រុំថារៀប
ក្មុំតារៀបបានមួយគ្រឿងមួយគ្រឿងនឹងលំបាកជាទីបំផុតហើយអាយន្តហោះមួយទៀតដែលមានកង52ណាដែលបត់ឡើងលើហើយហោះណាអានឹងឈ្មោះវាដូចជាអស្ព្រីចឹងអាយន្តហោះនឹងក៏ធ្លាក់ដែរយន្តហោះនឹងតាំងពីម៉ារីនកំបងប្រើមកយន្តហោះនឹងផុយស្រួយណាណាយន្តហោះនឹងចាយលុយច្រើនណាប៉ុន្តែជានិមិត្តរូបនឹងពួកនឹងគេមានលុយចាយក៏គេចាយទៅយន្តហោះនឹងពេលចោះចោតចុះអីជួងកាលទៅផេលផាលផេលផាលដួលបាក់ជើងធ្លាក់ទៅក្នុងទឹកក៏មានអីក៏មានណាអាអាទាំងហាលបត់ចុះបត់ឡើងបានណាអឺតន់ទេពិបាកណាឧទ្ធម្មទេចៈពិបាកណាណានៅអង់គ្លេសក៏ចឹងដែរអង់គ្លេសប្រយ័ត្នណាពេលគេប្រើប្រាស់ឧទ្ធម្មទេចៈអីប្រយ័ត្នណាណាសរិទ្ធផាន់អឺហេតុអ្វីដែលឃើញដាច់ហ៊ុនសែនទៅប៉ៃលិនអញ្ចឹងតាំងពីដើមមកទេដែរទៅតាមិនមិនធ្លាប់ទៅណាគាត់ធ្លាប់ទៅតាគាត់ធ្លាប់ទៅតាគាត់ទៅប៉ៃលិនទៅជួបអៀងសេរីជួបអីហ្នឹងគាត់ទៅតាគាត់ធ្លាប់ទៅតាគាត់មិនមិនធ្លាប់ទៅហើយឥឡូវប៉ៃលិនលើលឺសូលបីថាច្វាយខេតស្រីហ្នឹងគេកាចគេដាក់ឆ្លប់តាមដានមនុស្សកុំឲ្យនិយាយអាក្រក់ពីគេអាក្រក់ពីគេគេចាប់វោះកពស់ណាគេបំបាត់អ្នកសារព័ត៌មានពីក្រៅអីទៅកវេកវោអីគេតាមដានណាYeah, Osprey encounter so many problems. But Marine still want to use it. They spend a lot of money on that airplane, on maintenance, on upgrading. It's not that safe and stable. But Marine like to use that until they find new replacement. Spend a lot of money on that airplane. I don't get it.ចឹងបងប្អូនជួយប្រាប់ផងណាបើសិនតែជាយ៉ាងណាយ៉ាងណីរឿងយន្តហោះហ្នឹងតែដូចខ្ញុំជម្រាបចឹងគឺថារឿងមួយតែការរករកសង្គ្រោះហ្នឹងគេឲ្យគីឡូទៀតណាចំពោះជីវិតមនុស្សណាទី2យន្តហោះហ្នឹងមិនបើមិនមែនជាបេសកកម្មទេគឺជាដំណើរដែលតាក់ទងនឹងរឿងឯកជនហើយជារឿងធម្មតាទេដែលគេលៀបពណ៌ថាជាបេសកកម្មគេលៀបពណ៌ថាជាហាត់វឹកវើនេះប៉ុន្តែទុកឲ្យរាជការគាត់និយាយមកទុកឲ្យកងទ័ពនិយាយមកតែនិយាយមកនោះស្រួលចាប់បានណាស្រួលដឹងណាអរគុណសង្ឃើគឺស្រួលណាស្រួលនឹងយើងយកមកគិតណាយើងរៀនវិភាគពាក្យសម្ដីរបស់រាជការយើងនឹងដឹងយើងនឹងដឹងថាតើអានោះវាយ៉ាងម៉េចហើយនៅពេលហ្នឹងយើងនឹងដឹងថាអ្នកជិះហ្នឹងមានអ្នកណាខ្លះជាស៊ីវិលប្រមាណជាទាហានប្រមាណហើយទាហានហ្នឹងទាហានកងអាកាសឬក៏ជាទាហានកងណាណាហើយបន្ទាប់មកទៀតយើងដឹងថាថ្នាក់ណាហើយយើងដឹងថាខ្សែណាដល់យើងយកព័ត៌មានទាំងអស់ហ្នឹងមកទម្រាបយើងនឹងដឹងពិតប្រាកដពីរឿងអាកតុមរុយបាត់ហ្នឹងណាក្មួយ Philip Silver ពូដឹងហើយតែខ្ញុំពូនិយាយនឹងក្មួយឯងអត់យល់ពូឯងដើម្បីយើង analyze a story ហ្នឹង
ចង់គេនិយាយថាម៉េចក៏ដោយអូខេក្មួយឯងនៅស្រាលណាស់ក្មួយឯងមិននៅអាមេរិកហ្នឹងវាវាមិនយល់រឿងស្រុកខ្មែរទោះបីក្មួយឯងទៅមកក៏ដោយក្មួយឯងមកយូរហើយក៏ដោយក្មួយឯងមិនយល់ទេចំណែកពូនេះមិនដែលទៅស្រុកខ្មែរទេបើពូស្គាល់កាយៅ You know I'm so well versed with the, I am well versed with the mentality ហ្នឹងI'm well versed mom ណាអូខេអកូនភាសាម៉ាឡេអខ្ញុំប្រមូលព័ត៌មានអត់ទាន់បានគ្រាន់តែបានព័ត៌មានដូចតទៅទី1គឺចិនប្រតិកម្មយ៉ាងខ្លាំងចំពោះសេចក្តីថ្លែងរបស់អង្គការ NATO ដោយចោទប្រកាន់ថាចិនគ្រប់គ្រងសង្គ្រាមរុស្ស៊ីនៅយូក្រែននឹងចិនប្រតិកម្មខ្លាំងនឹងមួយទៀតព័ត៌មានមួយទៀតខ្ញុំទទួលពីព្រឹកមិញពី Epoch Times និយាយថាលោកប្រធានរដ្ឋាភិបាលโจ Biden ថាគាត់មិនឲ្យចិនរួចខ្លួនពីព្រោះចិនជួយរុស្ស៊ីច្បាំងនៅលើសមរភូមិជួយក្របជួយរំសេវជួយសពាវុធជួយបច្ចេកទេសគឺចិននឹងជួយសង្គ្រាមរុស្ស៊ីនៅយូក្រែនហើយលោកប្រធានរដ្ឋាភិបាល Joe Biden ប្រាប់ថាមិនឲ្យរួចទេមិនឲ្យរួចទេមិនឲ្យរួចទេមិនឲ្យរួចពីទណ្ឌកម្មក្រុមហ៊ុនចិននឹងទេតាមការពិតលោកតាចូលក៏ត្រូវនិយាយចឹងព្រោះវាចិត្តបោះឆ្នោតណាចាក់ឯងលោឡានអត់ហើយលោឡានហ្នឹងឯងលោឡានណាលោកតែចូលបាក់ដែរគាត់និយាយរឿងហ្នឹងពពុះចិត្តបោះឆ្នោតគាត់ត្រូវតែកំឡើងអរិយាបថត្រូវតែធ្វើថាគាត់ហ្នឹងជាអ្នកមមមួនខ្លាំងរឿងហ្នឹងដែលតាមការពិតរឿងហ្នឹងវាកើតតាំងពីណាវាកើតតាំងពីសម័យJanet Yellen គាត់ធ្វើទស្សនកិច្ចនៅស្រុកចិនហ្នឹងអាមេរិកមានព័ត៌មានគ្រប់គ្រាន់ថាក្រុមហ៊ុនចិនប្រមាណ40គប់រុស្ស៊ីជាមួយរុស្ស៊ីបញ្ជូនជំនួយទៅឲ្យរុស្ស៊ីអាមេរិកដឹងទាំងអស់ហើយប៉ុន្តែអាមេរិកអត់ទាន់ធ្វើមកពីអីយោបាយគេមិនទាន់សម្រេចអញ្ចឹងសម្ដីរបស់លោកអើចូលវាជាសម្ដីក្រោយទេនឹងមួយទៀតកាលណាធ្វើវាត្រូវដាក់ទណ្ឌកម្មលើធនាគារចិនពីព្រោះកាលណាគេដឹកអីវ៉ាន់ឲ្យគ្នាគេមិនបង់លុយណាហើយបើដាក់ទណ្ឌកម្មលើធនាគារចិនវាត្រូវដាក់ទណ្ឌកម្មលើធនាគារថៃមិនមកជាប់តាក់ទងថៃព្រោះថៃទូរីសរុស្ស៊ីមកចាយលុយថៃនៅក្នុងអារង្វង់ហ្នឹងហើយថៃកំពុងតែវេលុយឲ្យភូមាអញ្ចឹងថៃក៏ខុសដែរណាបើសិនជាអាមេរិកដាក់ទណ្ឌកម្មគឺត្រូវដាក់ទណ្ឌកម្មធនាគារថៃហើយបើដាក់ទណ្ឌកម្មធនាគារថៃមិនតិចជាង5ធនាគារទេនៅស្រុកថៃត្រូវទទួលទណ្ឌកម្មហើយធនាគារចិនមិនតិចធនាគារទេនឹងត្រូវទទួលទណ្ឌកម្មរហូតដល់ប៉ះពាល់ដល់ធនាគារកដាលទៀតណាអានោះគឺជាចំណែកមួយណាជាចំណែកមួយណា
នៅគុយបាមានការចោទប្រកាន់ថាគុយបាកំពុងតែអនុញ្ញាតឲ្យចិនសង់ប៉ោះប៉មសម្រាប់សង្កេតការនៅគុយបាមានព័ត៌មានមួយតាក់ទងអំពីឆ្មាំសមុទ្រអាមេរិកបានរកឃើញនាវាចម្បាំងចិនចូលមកជិតអាមេរិកតែរឿងនេះខ្ញុំមិនទាន់លើកយកមកនិយាយខ្ញុំប្រមូលព័ត៌មាននេះយកមកគិតសិនណាទី1ព័ត៌មានតាក់ទងនឹងឆ្មាំសមុទ្រអាមេរិកបានសង្កេតឃើញនាវាចម្បាំងចិនចូលមកជិតដែនទឹកអាមេរិកទី2គឺមានការចោទប្រកាន់ថាគុយបាកំពុងតែអនុញ្ញាតឲ្យចិនសាងសង់ប៉ោះប៉មសម្រាប់សង្កេតការកងទ័ពអាមេរិកពីកោះគុយបាអូខេណាសុងហឺមានគេថាថៃស្និទ្ធនឹងច្បាយអត់ទេអត់ទេថៃមិនជាស្និទ្ធអីទេបងប្អូនថៃវាគ្មានអីស្និទ្ធទេណាណាគ្រាន់តែថារយៈកាលកន្លងមកថៃជួយទុកធរៈណាណាជួយទុកធរៈអញ្ចឹងទៅគេធ្វើអីថៃថៃវាមានប្រវត្តិរបស់វាអញ្ចឹងក៏គេយកយល់វាតែបើសិនចែថាក់សិនធ្វើចង្អេរចង្អាងជាប់ទាំងថាក់សិនទៀតលុយកាក់ថាក់សិននៅឌូបៃលុយកាក់ថាក់សិននៅអង់គ្លេសក៏ជាប់ដែរណាក៏ជាប់ដែរចំណែកលុយបច្ចៅនៅអាល្លឺម៉ង់អូខេលុយបច្ចៅលុយស្ដាច់នៅអាល្លឺម៉ង់អញ្ចឹងក៏គេមើលទៅតាមនោះអឺមហាអំណាចគេប្រមូលព័ត៌មានណាគេប្រមូលព័ត៌មានស្អីក៏គេប្រមូលព័ត៌មានដែរប៉ុន្តែគេមិនប្រើប្រាស់ព័ត៌មាននឹងទេទាល់តែនយោបាយគេអនុវត្តបានគេប្រើអញ្ចឹងហើយបានគេដឹងថាអឺ60ជាង65,000លានអឺលុយរបស់បកកុម្មុយនីសចិនដែលលាក់នៅក្រៅប្រទេសនឹងលោក Anthony Blinken រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកក៏គាត់ដឹងរឿងហ្នឹងហើយជាចំណែកណាជម្រាបសួរ clip 45អូខេអរងចាំងអញ្ចឹងរឿងធ្លាក់អេឡេកូហ្នឹងណាធ្លាក់កតុង100ហ្នឹងចាំអាប់ដេតបន្តទៅទៀតប៉ុន្តែខ្ញុំក៏ដាក់សេចក្តីអធិប្បាយមុខសិនថាបើវាមានតកែនៅនឹងគឺរឿងតកតងដីឃ្លីគឺការប្រើប្រាស់យានយន្តរបស់កងទ័ពជាប្រយោជន៍ផ្ទាល់ខ្លួនទេណាហើយអាការរករកហ្នឹងក៏មិនសូវខ្លាំងដោយសារអីព្រោះកម្ពុជាគេមិនសូវឲ្យតម្លៃទៅលើជីវិតប្រមាណទេគីឡូវាថោកណាណាសានសវុតអានោះវាសម័យសង្គ្រាមលោកទី2តែថៃគេតែងតែដើរជើង4មិនមែនជើង2ទេដើរជើង4ណាគេដើរជើង4ដូច្នេះថៃគេធ្វើស្អីណាគឺគេដើរជើង4ណាជំរាបសួរសរ៉ាត់គង់ចាប់ឥឡូវហើយកូនចាប់ឥឡូវហើយបាទម៉ោង11កន្លះណាមើលមកភ្លឺក្រោយហើយបាទរ៉េតវ៉ែនសំសួរពូមួយតើហេតុអ្វីបានជាអាមេរិកមិនចូលចិត្តឲ្យគេជួយក្រុមពូទីនហេតុអ្វីអាមេរិកមិនចូលចិត្តឲ្យគេជួយក្រុមពូទីនតើអាមេរិកអាចជួយយូក្រែនបានពីព្រោះអញ្ចេះហេតុដបងអញ្ចេះណាគាត់ណារ៉េតវ៉ែន
អ្នកណាវាយយូក្រេនឥឡូវនិយាយលេងបាទមួយឯងឆ្លើយពូអ្នកណាវាយយូក្រេនយូក្រេនវាយរុស្ស៊ីឬក៏រុស្ស៊ីវាយយូក្រេនអូខេខ្មែរឯងទៅមើលពី2000ខ្មែរឯងទៅមើលពី2014អ្នកណាវាយយូក្រេនណាឬក៏យូក្រេនវាយរុស្ស៊ីអូខេរ៉េយល់ទេយល់ទេយល់ទេខ្មួយ2014អ្នកណាវាយយូក្រេនបើខ្មួយឯងឆ្លើយមិនទាន់ទេពូឆ្លើយឲ្យពូទិនវាយយូក្រេនហើយចុះ2022អ្នកណាវាយយូក្រេនក៏ពូឆ្លើយឲ្យពូទិនវាយយូក្រេនអញ្ចឹងអ្នកវាយគេខុសហើយត្រូវណាអ្នកវាយគេខុសហើយត្រូវប្រទេសរបស់គេទៅវាយគេណាវាយគេនឹងហើយបានជាពូទិននឹងរងគ្រោះដង្កៀបសេដ្ឋកិច្ចបាទអានោះអញ្ចឹងនេះអត់និយាយរឿងត្រូវខុសទេអត់និយាយរឿងត្រូវខុសទេនិយាយពីហេតុណាអញ្ចឹងសូមអរគុណណាសូមជម្រាបលាបាទហើយសុខសួស្តីចុងសប្តាហ៍សូមជម្រាបលា